ដាមនោះមានចិត្តស្មងតែងតែរស់ក្នុងការគិតគិតថាត្រូវធ្វើយ៉ាងម៉េចដើម្បីមនុស្សជាទីស្រឡាញ់ស្នេហាខ្ញុំកំសត់ណាស់តាំងពីចាប់ផ្ដើមប៉ុន្តែយើងប្រឹងតស៊ូណាស់ខំប្រឹងផ្លាស់ប្ដូរជីវិតពីក្រខ្សត់ទៅមានបានតែការខំប្រឹងគ្រប់យ៉ាងបានមកហើយប្រែគ្មាននៅសោះនៅខាងយន្តធូរឲ្យយើងព្រាត់ប្រឹងមានធូរមានយុគអូនកូនចាំលោកីតើការខំប្រឹងរបស់ខ្ញុំស្ទើរតែមួយជីវិតតែការពិនចុងក្រោយខ្ញុំបានផលអ្វីតាមបីនឹងខ្លួនស្រឡាញ់ទើបខំទៀងយកថ្ងៃដល់ពេលជោគជ័យហេតុអ្វីគ្មានវត្តមានអូនអាចរួមទុកជាមួយគ្នាបានតែមិនអាចរួមសង្សារចង់ប្រោលគ្រប់យ៉ាងចង់ឃើញស្នាមញញឹមជាចូលបងលែងបងយំស្រែករកមុំកិត្តិយសទ្រព្យធន